អ្នកគាំទ្រគណៈបកសង្គ្រោះជាតិបន្តប្រមូលផ្ដុំគ្នានៅមុខទីស្នាក់ការកណ្ដាលបកអគ្គលេខាធិការរងកោជបលោកនីចារ្យាស្នើសុំការបង់ប្រាក់ឲ្យនៅក្រៅគុកកម្ពុជានិងវៀតណាមបដិញ្ញាពង្រឹងទំនាក់ទំនងគណៈស្ថានភាពនយោបាយនៅកម្ពុជាកំពុងតានតឹងរដ្ឋាភិបាលបដិញ្ញាលុបបំបាត់ភាពអត់ឃ្លានឲ្យបានទូទាំងប្រទេសត្រឹមឆ្នាំ2025និងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃប្រហោះទី2ខែមិថុនាឆ្នាំ2016ពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងជាទីមេត្រីអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅតែបន្តប្រមូលផ្ដុំគ្នានៅទីស្នាក់ការគណៈបកក្នុងសង្កាត់ចក្រអង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញរីឯអ្នកផ្និតផ្ដិតមេដាយលើញាត់គាំទ្រគណៈបកសង្គ្រោះជាតិក៏មានការកើនឡើងច្រើនជាបន្តបន្ទាប់នៅទីស្នាក់ការគណៈបកមានទាំងអ្នកគាំទ្រមកពីខេត្តនិងអ្នកគាំទ្រមកពីសហគមន៍នានាក្នុងរាជធានីភ្នំពេញមានទាំងព្រះសង្ឃមានអ្នកជួយឧបត្ថម្ភបាយទឹកសាងសង់រោងសម្រាប់អ្នកគាំទ្រជ្រកកោនជាដើមអ្នកគាំទ្រក៏បានបង្កើតជាអនុគណៈកម្មការដើម្បីរៀបចំការងារទូទៅនៅទីស្នាក់ការបកមានដូចជាអនុគណៈកម្មការទទួលថវិកាគណៈកម្មការទទួលស្នាមមេដាយអនុគណៈកម្មការទទួលស្បៀងនិងអនុគណៈកម្មការអនាម័យជាដើមបាទលោកនៅនឹងជាទីមេត្រីមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃអះអាងថាសមត្ថកិច្ចអាចមិនចាប់ខ្លួនលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិប្រសិនបើការចាប់ខ្លួននោះធ្វើឲ្យជាតិខាតហើយនាំឲ្យមានការបង្ហូរឈាមរវាងខ្មែរនិងខ្មែរអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកឧត្តមសេនីយ៍ខៀវសុភ័ក្របង្ហាញទស្សនៈផ្ទាល់ខ្លួនរបស់លោកថាបញ្ហារបស់បុគ្គលម្នាក់គ្មានអ្វីសំខាន់ជាជាងប្រទេសជាតិមានសុខសន្តិភាពនិងស្ថិរភាពនយោបាយនោះទេការអះអាងរបស់លោកឃីមសុភ័ក្រធ្វើឡើងស្របពេលដែលមានសកម្មជនបកប្រឆាំងទាំងក្នុងនិងក្រៅប្រទេសកំពុងប្រមានធ្វើបាតកម្មប្រឆាំងនឹងការចាប់ខ្លួនលោកកឹមសុខាទាំងមានអភ័យឯកសិទ្ធិសភាកាលពីថ្ងៃទី1ខែមិថុនាប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកលេងសេងហុងប្រកាសដឹកនាំនិស្សិតនិងសមាជិកទូទាំងប្រទេសប្រមាណ 4,000 នាក់ធ្វើបាតកម្មអហិង្សាប្រសិនបើមានការចាប់ខ្លួនលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិទាំងមានអភ័យឯកសិទ្ធិសភាលោកបន្តថាលោកមិនខ្លាចការចាប់ខ្លួនការបង្ក្រាបរបស់សមត្ថកិច្ចនិងក្រុមក្មេងស្ទាវគ្រប់គ្រងគណៈបក្សកណ្ដាលអំណាចនោះឡើយឆ្លើយតបទៅនឹងគម្រោងធ្វើបាតកម្មរបស់ក្រុមនិស្សិតទាំងនេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកឧត្តមសេនីយ៍ខៀវសុភ័ក្រប្រមានថាសមត្ថកិច្ចនឹងរក្សាសវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈហើយຈັດវិធានការតាមផ្លូវច្បាប់ចំពោះបាតកម្មទាំងឡាយណាដែលមានល្បិចបោកបញ្ឆោតបាទលោកនាងជាទីមេត្រីក្រសួងការបរទេសសម្ដែងការសោកស្ដាយចំពោះការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាពីសហភាពអឺរ៉ុបតាក់ទងទៅនឹងការអនុវត្តផ្លូវច្បាប់និងផ្លូវតុលាការពាក់ព័ន្ធនឹងរឿងមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីបកប្រឆាំងដែលត្រូវចាប់ប្រកាន់សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិចុះថ្ងៃទី2ខែមិថុនាសរសេរថាប្រតិកម្មរបស់ស្ថានបេសកកម្មទូតមួយចំនួននៅទីក្រុងភ្នំពេញគឺជាការមិនយល់ឬមិនចង់យល់ពីការអនុវត្តក្រមព្រហ្មទណ្ឌរបស់កម្ពុជាហើយជារឿងមួយដែលមិនសមហេតុសមផលទាល់តែសោះក្រសួងការបរទេសបន្តថាការសូកប៉ាន់សាក់សីនិងការបដិសេធមិនចូលបំភ្លឺតាមដីការដល់បោះតំណែងអយ្យការគឺត្រូវផ្ដន់ទាទោសដូចគ្នាទៅនឹងប្រទេសប្រជាធិបតេយ្យទាំងអស់ជាពិសេសដូចជានៅប្រទេសសមាជិកនៃសហភាពអឺរ៉ុបផងដែរកាលពីយប់ថ្ងៃទី30ខែឧសភាគណៈប្រតិភូសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយដោយបង្ហាញការសោកស្ដាយយ៉ាងខ្លាំងចំពោះការធ្លាក់ចុះស្ថានភាពនយោបាយដ៏គ្រោះថ្នាក់ក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះនិងអំពាវនាវឲ្យអាជ្ញាធររដ្ឋាភិបាលបញ្ឈប់នូវការធ្វើទុកបុកម្នេញតាមផ្លូវតុលាការប្រឆាំងនឹងប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខា
និងតំណាងអង្គការសង្គមស៊ីវិលនានាសហភាពអឺរ៉ុបជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបន្តការសន្ទនាដោយសន្តិវិធីនិងប្រកបដោយស្មារតីស្ថាបនាជាមួយគណៈបកប្រឆាំងឲ្យបានឆាប់តាមដែលអាចធ្វើទៅបានដែលសហភាពអឺរ៉ុបយល់ថាជាលក្ខខណ្ឌចាំបាច់សម្រាប់ធ្វើឲ្យការបោះឆ្នោតនៅពេលខាងមុខមានភាពស្របច្បាប់បលូននាងជាទីមេត្រីអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីបានចេញសេចក្តីបំភ្លឺនៅថ្ងៃទី2ខែមិថុនានេះចំពោះការកោះហៅលោកកឹមសុខាដោយសាលាដំបងរាជធានីភ្នំពេញនិងការកោះហៅមេដឹកនាំជាន់ខ្ពស់មន្ត្រីរដ្ឋាភិបាល6រូបដោយសាលាក្តីខ្មែរក្រហមកាលពីឆ្នាំ2009ស្ថាប័ននេះចាត់ទុកករណីទាំងពីរនេះស្ថិតនៅក្នុងឆន្ទានុសិទ្ធិរបស់តុលាការផ្សេងគ្នាស្ថាប័ននេះក៏បានចាត់ទុកការបកស្រាយរបស់អ្នកច្បាប់និងអ្នកនយោបាយមួយចំនួនជុំវិញរឿងនេះថាមិនបានសិក្សាទស្សនវិជ្ជាច្បាប់ឲ្យបានគ្រប់ជ្រុងជ្រោយនិងមានចេតនាកេងចំណេញនយោបាយដែលធ្វើឲ្យមតិសាធារណៈអាចមានការភាន់ច្រឡំនៅប្រមាណថ្ងៃមុននេះមន្ត្រីគណៈបកប្រឆាំងថ្លែងថាប្រសិនបើការកោះហៅជនណាមួយធ្វើជាសាក្សីនៅតុលាការហើយមិនបានទៅបំភ្លឺត្រូវមានទោសជាបទល្មើសជាក់ស្ដែងនោះនឹងមានមនុស្សមិនតិចទេដែលត្រូវជាប់គុកដោយជាករណីនៅសាលាក្តីខ្មែរក្រហមជាដើមបាទលោកនាយកទីមេត្រីអតីតព្រះរាជលេខាធិការផ្ទាល់ព្រះបរមរតនកោដ្ឋព្រះបាទសម្តេចព្រះនរោត្តមសីហនុគឺព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោដែលសពថ្ងៃជាមន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិមានបន្ទូលថាបញ្ជារបស់រដ្ឋាភិបាលធ្វើឲ្យកសលវិច័យស្នាមមេដៃអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិជាការរំលោភបំពានមកលើស្ថាប័នព្រះមហាក្សត្រព្រះអង្គនៅតែមិនជឿថាព្រះមហាក្សត្រព្រះរាជទានឲ្យរដ្ឋាភិបាលពិនិត្យញាត់នេះដើម្បីផ្ទៀងផ្ទាត់ស្នាមមេដៃនោះទេទ្រង់លើកឡើងថាប្រសិនបើព្រះមហាក្សត្រចេញរាជសារមែននោះសូមឲ្យរដ្ឋាភិបាលបង្ហាញឲ្យសាធារណជនបានឃើញសូមទស្សនាបទសម្ភាសន៍របស់លោកប្រាជ្ញាវជាមួយព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោដោយតទៅព្រះអង្គគឺទីស្តីការគណៈរដ្ឋមន្ត្រីបានចេញលិខិតមួយថាបានទទួលបរិសាពីព្រះមហាក្សត្ររឿងញាត់គណៈបក្សសង្គ្រោះជាតិស្នើទៅព្រះមហាក្សត្រដើម្បីអន្តរាគមន៍តាក់ទងស្ថានការណ៍នយោបាយសពថ្ងៃដែលសមាជិកកំពុងចាប់ខ្លួនសកម្មជនគណៈបក្សប្រឆាំងសកម្មជនសិទ្ធិមនុស្សមន្ត្រីគយច្បងនិងយុវជនមួយចំនួនហើយទីស្តីការគណៈរដ្ឋមន្ត្រីឲ្យពិនិត្យស្នាមមេដៃរបស់ញាត់គណៈបក្សសង្គ្រោះជាតិឡើងវិញទូលគុំចង់ដឹងថាតាមរយៈព្រះអង្គដែលធ្លាប់បម្រើការងារនៅក្នុងស្ថាប័នព្រះមហាក្សត្រធ្លាប់ជាព្រះលេខារបស់ព្រះបរមរតនកោដ្ឋព្រះបាទនរោត្តមសីហនុព្រះអង្គធ្លាប់ជួបករណីនឹងទេដែលញាត់ដាក់ទៅព្រះមហាក្សត្រហើយមានការឲ្យវិលត្រឡប់មកពិនិត្យស្នាមឯដៃនឹងម្ដងទៀតអញ្ចឹងបាទខ្ញុំក្នុងការពិសោធន៍របស់ខ្ញុំមិនដែលទេហើយនឹងក្នុងប្រពៃណីរបស់ប្រគណ្ណាព្រះបរមរតនកោដ្ឋក៏គ្មានប្រគណ្ណាព្រះបរមនាថនរោត្តមសីហមុនីក៏គ្មានដែរពេលណាដែលលោកទទួលលិខិតរមួយញ៉ាត់សូមឲ្យលោកសបរិយហរតីអន្តរាគមជុំវិញករណីនីមួយនីមួយបញ្ហាដីធ្លីបញ្ហាតុលាការអីហ្នឹងលោកតែងតែយករញ៉េលិខិតដើមរបស់រមួយញ៉ាត់ដើមហ្នឹងហើយនឹងលោកនឹងសរសេរលិខិតមួយថាលោកបានទទួលញ៉ាត់សារលិខិតអីហ្នឹងទៅបញ្ជូនទៅសម្តេចតេជោហ៊ុនសែនដើម្បីសូមឲ្យលោករញ៉េជួយមើលណាដើម្បីផ្ដល់យុតិធម៌ស្របទៅតាមអ្វីដែលគេរញ៉េបានស្នើលោកដូច្នេះលិខិតគណៈរដ្ឋមន្ត្រីដែលថារញ៉េចង់ថាបកូនាសបរិហរតីឲ្យពិនិត្យសាជាថ្មីទៅលើស្នាមមេដៃនឹងគឺវាអត់ដែលមានទេអត់ដែលមាននៅក្នុងរញ៉េប្រពៃណីរបស់បកូនានរោត្តមសមុនីយើងទេលោកម្ដាយធ្វើបែបនោះទេហើយនឹងការដែលគណៈរដ្ឋមន្ត្រីធ្វើអញ្ចឹង
តាមការយល់ឃើញរបស់ខ្ញុំនឹងគឺចង់ឆ្លុះបញ្ចាំងឲ្យឃើញថាប្រគណព្រះមហាក្សត្រលំអៀងទៅខាងរាជរដ្ឋាភិបាលលំអៀងទៅខាងគណៈបព្វជិជនអានឹងគឺជាការប្រមាថទៅលើរដ្ឋធម្មនុញ្ញដែលចែងច្បាស់ថាប្រគណព្រះមហាក្សត្រជាអាជ្ញាកណ្ដាលណាដូច្នេះលោកមិនអាចនឹងលំអៀងទៅបណ្ណាបណៃទេអានឹងខទី1ខទី2ក៏ជាការប្រមាថទៅលើអង្គព្រះមហាក្សត្រដែរពីព្រោះរិញយើព្រះមហាក្សត្រនៅលើរិញគណៈបញ្ញោបាយមិនគួរណាដែលយកព្រានាមលោកយកមកប្រើប្រាស់នៅក្នុងឆាកនយោបាយនៅក្នុងចំនួនរវាងបកមួយជាមួយបកមួយទៀតចា៎ហេតុអីព្រះអង្គមានបន្ទូលថាលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីគឺជាការប្រមាថលើព្រះមហាក្សត្រជាការយកប្រតិទូមទីព្រះមហាក្សត្រមកបំរើគណៈបញ្ញោបាយផងពីព្រោះរហូតមកដល់ថ្ងៃនេះទីស្តីការគណៈរដ្ឋមន្ត្រីអត់ទាន់បានបង្ហោះនៅព្រះរាជសាររបស់ប្រគលនានរោត្តមសមុនីទៅជូនទៅសម្តេចតេជោហ៊ុនសែនទេបើសិនជាអញ្ចឹងមែនគួរណាតែគណៈរដ្ឋមន្ត្រីផ្សព្វផ្សាយណាទៅទំនឹងរិញលិខិតចរាចរណ៍ហើយនឹងលិខិតដែលបញ្ជូនទៅសម្តេចក្រឡាហោមគង់ក្រឡាហោមសោខេងគួរណាតែផ្សព្វផ្សាយណានៅព្រះរាជសាររបស់ប្រគលនាសមុនីក្នុងការដែលខ្លួនឯងអត់មានផ្សព្វផ្សាយព្រះរាជសាររបស់ប្រគលនាសមុនីហើយនឹងយកព្រះនាមរបស់លោកយកមកប្រើប្រាស់អានឹងគឺជាការខុសច្បាប់ហើយនឹងរិញប្រមាថទៅលើរដ្ឋធម្មនុញ្ញយើងយ៉ាងធ្ងន់បំផុតអញ្ចឹងព្រះអង្គក្នុងពេលនេះយល់ថាមិនយល់ថាព្រះបាទនរោត្តមសីហមុនីពិតជាមិនបានចេញព្រះរាជសារទៅកាន់រដ្ឋាភិបាលតែម្ដងឬក៏យល់ថារដ្ឋាភិបាលលាក់ព្រះរាជសារនឹងសិនឬក៏យ៉ាងម៉េចតទៅស្ថានភាពសប្ដងថ្ងៃនេះខ្ញុំមិនហ៊ានថាលាក់ឬមិនលាក់អីទេណាក៏ប៉ុន្តែខ្ញុំមានការឆ្ងល់ថាបើសិនជាគណៈរដ្ឋមន្ត្រីអះអាងថាប្រកណាព្រះនរោត្តមសីហមុនីលោកបានសពរាជហឫទ័យឲ្យពិនិត្យនៅស្នាមមេដៃគួរណាតែផ្សាយនៅលិខិតនៅព្រះរាជសាររបស់ប្រគលសមុនីដែរបើសិនជាខ្លួនឯងអត់ផ្សាយបានន័យថាលិខិតនឹងអត់មានរិញក្នុងរិញខ្លឹមសាររបស់លិខិតនឹងអត់មានរិញសូមឲ្យពិនិត្យទៅលើស្នាមមេដៃទេចា៎ដូច្នេះម្ដងទៀតមិនគួរណារិញរៀងរដ្ឋាភិបាលយកស្ថាប័នព្រះមហាក្សត្រយកមកលេងសើចបែបនោះទេចា៎ហ្នឹងគឺជាការប្រមាថយ៉ាងធ្ងន់ណាស់ទូលគុំថ្លែងអំណរគុណសូមអរគុណបងខ្ញុំសូមអរគុណជួយសិស្សទេបាទលោកនាងជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបោនិងពិនិត្យលទ្ធភាពផ្លូវច្បាប់ដើម្បីបំពេញបំណងលោកនីចារ្យាដែលចង់នៅក្រៅឃុំដើម្បីជួយរៀបចំកិច្ចការបោះឆ្នោតនេះបើតាមប្រសាសន៍របស់លោកគួយប៊ុនរឿនអនុប្រធានកោចបោដែលបានចុះទៅសួរសកទុកលោកនីចារ្យានៅព្រឹកថ្ងៃទី2ខែមិថុនានេះស្លាវតោក្រុមបើកសវនកម្មករណីមន្ត្រីកោចបោរួមនេះនៅថ្ងៃទី13ខែមិថុនាខាងមុខលោកគួយប៊ុនរឿនថ្លែងថាប្រតិភូដែលចុះសួរសុខទុក្ខនោះនឹងពិភាក្សាជាមួយថ្នាក់ដឹកនាំកោចបោហើយស្វែងរកលទ្ធភាពផ្លូវច្បាប់លោកគួយប៊ុនរឿនក៏បានឲ្យដឹងផងដែរថាលោកនីចារ្យាកំពុងមានបញ្ហាសុខភាពដូចជាសម្ពាធឈាមឡើងជំងឺក្រពះនិងផ្លូវដង្ហើមជាពិសេសជំងឺថប់អារម្មណ៍ឬ stress ដោយសារមិនបានបំពេញការងារតាមទម្លាប់មេធាវីការពារក្តីលោកសំសុគមមានប្រសាសន៍ថាសាលាអូតូនឹងបើកសវនកម្មនៅថ្ងៃទី13ខែមិថុនាខាងមុខតាមបណ្ដឹងរបស់លោកក្រោយពីសាលាដំបងរាជធានីភ្នំពេញបដិសេធក្រុមហេតផលថាបារម្ភពីសុវត្ថិភាពនឹងការមិនបង្ហាញមុខនៅតុលាការលោកបញ្ជាក់ថាកូនក្តីរបស់លោកមានលក្ខខណ្ឌគ្រប់គ្រាន់តាមផ្លូវច្បាប់ដើម្បីបាននៅក្រៅឃុំដោយសន្យាថាមិនគេចវេះនិងមិនបង្កការលំបាកដល់តុលាការឡើយដោយយកទួលនីតិជាអគ្គលេខាធិការរងកោចបោនិងទីលំនៅច្បាស់លាស់ជាសម្ងាត់
បាទលោកនាងជាទីមេត្រីតុលាការក្រុងភ្នំពេញសម្រេចឃុំខ្លួនមេធាវីពេជ្ររតនានៅថ្ងៃទី2ខែមិថុនាលោកពេជ្ររតនាត្រូវបានព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកងិនពេជ្រចោទប្រកាន់ពីបទប៉ុនប៉ងសូកប៉ាន់ចំពោះចៅក្រមតាមមាត្រា518នៃក្រមព្រហ្មទណ្ឌមេធាវីពេជ្ររតនាត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយឃាត់ខ្លួននៅថ្ងៃទី31ខែឧសភានិងត្រូវបញ្ជូនបន្តទៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី2ខែមិថុនាលោកពេជ្ររតនាគឺជាមេធាវីនៃការិយាល័យក្រមមេធាវីយុត្តិធម៌និងសហការីដែលមាននៅទូទាំងនៅសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញលោកបានចូលបម្រើការងារជាមេធាវីពេញសិទ្ធិនៅឆ្នាំ2006បាទមន្ត្រីរដ្ឋាភិបាលចាត់ទុកវិស័យកសិកម្មនៅតែជាវិស័យមួយរួមចំណែកធានាសន្តិសុខស្បៀងអាហារូបត្ថម្ភនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចជនបទទន្ទឹមគ្នានេះរដ្ឋាភិបាលបដិញ្ញាលោកបំបត្តិភាពអត់ឃ្លាននៅទូទាំងប្រទេសឲ្យអស់នៅកម្ពុជាត្រឹមឆ្នាំ2025ខាងមុខនេះអ្នកស្រីអ៊ុំរាំងសៃរាយការណ៍ជុំវិញរឿងនេះក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មជនបទអះអាងថាដើម្បីលុបបំបាត់ភាពអត់ឃ្លានឲ្យបានក្រោម 0% ទូទាំងប្រទេសឲ្យបញ្ចប់ត្រឹមឆ្នាំ2025រដ្ឋាភិបាលនឹងគិតគូរលើបញ្ហាអន្តរវិស័យ3គឺសមភាព gender បរិស្ថាននិងបំរែបំរួលអាកាសធាតុការលើកឡើងនេះធ្វើឡើងនាឱកាសបើកសន្និសីទអបអរសាទរសមិទ្ធផល5ឆ្នាំកម្មវិធីសន្តិសុខស្បៀងសម្រាប់អនាគតនៃកិច្ចប្តួយផ្ដើមរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីលុបបំបាត់ភាពអត់ឃ្លាននិងធានាសន្តិសុខស្បៀងសម្រាប់ពិភពលោកនាថ្ងៃទី2ខែមិថុនាឧបនាយករដ្ឋមន្ត្រីលោកយឹមឆៃលីមានប្រសាសន៍ថាដើម្បីលុបបំបាត់ភាពអត់ឃ្លានឲ្យបានក្រោម 0% ទូទាំងប្រទេសឲ្យបញ្ចប់ត្រឹមឆ្នាំ2025នោះរដ្ឋាភិបាលបានដាក់ចេញនូវយុទ្ធសាស្ត្រចំនួន3សំខាន់ព្រមទាំងពង្រឹងលើផ្នែកផលិតកម្មកសិកម្មបច្ចេកទេសនិងសហការជាមួយស្ថាប័នពាក់ព័ន្ធកម្ពុជាយើងបានកំពុងតែជារួមរដ្ឋាភិបាលកម្ពុជាបាននៅក្នុងដំណាក់កាលមួយដែលកំពុងបង្ហាញនូវភាពរឹងមាំរបស់ខ្លួនឆ្ពោះទៅកំណត់សេដ្ឋកិច្ច 7% របស់រដ្ឋាភិបាលហើយកំពុងតែការអភិវឌ្ឍប្រកបដោយចីរភាពប៉ុន្តែទាំងនោះក៏ជួបនូវគ្រោះមហន្តរាយហានិភ័យកើតឡើងជាបន្តបន្ទាប់បញ្ហាទី1គឺវិបត្តិកលយុគសេដ្ឋកិច្ចរញ្ជួរបញ្ហាទី2គឺគ្រោះធម្មជាតិហានិភ័យទាំងអស់នេះជាបង្កលក្ខណៈការលំបាកដល់ការអភិវឌ្ឍកម្ពុជាក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងនឹងខិតខំប្តេជ្ញាដើម្បីដោះស្រាយបញ្ហាទាំងអស់ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក William Head មានប្រសាសន៍ថាការដាក់ចេញទិសដៅរបស់រដ្ឋាភិបាលគឺត្រឹមត្រូវប៉ុន្តែលោកក៏សម្គាល់ថាតាមរយៈការអនុវត្តគម្រោង5ឆ្នាំលើកម្មវិធីសន្តិសុខស្បៀងសម្រាប់អនាគតដែលសហរដ្ឋអាមេរិកបានផ្ដល់ជំនួយប្រមាណ$55 លានឃើញថាភាពអត់ឃ្លាននិងគ្រោះរាំងស្ងួតនៅកម្ពុជានៅតែជាក្តីព្រួយបារម្ភ I'm an economist not an agriculturalist ខ្ញុំជាសេដ្ឋវិទូមិនមែនជាអ្នកជំនាញវិស័យកសិកម្មទេប៉ុន្តែខ្ញុំយល់ថាវិស័យកសិកម្មគឺជាបញ្ហាស្មុគស្មាញទាមទាររដ្ឋាភិបាលយកចិត្តទុកដាក់ទៅលើកសិករពិសេសកសិករខ្នាតតូចហើយទាមទារឲ្យមានការបើកទូលាយចំពោះការវិនិយោគឯកជនផ្នែកវិស័យកសិកម្មដោយសហការជាមួយនឹងដៃគូអភិវឌ្ឍន៍ជាច្រើនដើម្បីបង្កើនការអភិវឌ្ឍវិស័យកសិកម្ម I also noted that the deputy លៀងមកវានឹងចាញ់ទៅក្រៅតែអ្នកសម្របសម្រួលគម្រោងថ្នាក់ជាតិនៃអង្គការ World Fish លោក Kimira Tori យល់ថាកម្ពុជានឹងពិបាកទទួលបានជោគជ័យប្រសិនបើកម្ពុជាមិនបានអភិវឌ្ឍផ្នែកអភិបាលកិច្ចល្អលើគ្រប់វិស័យបានប្រសិទ្ធភាពនោះទេភាពក្រីក្រវាមិនមែនបណ្ដាលមកតែពីកសិកម្មមួយទេ Governance ក៏ជាចំណែកមួយ
ណាអញ្ចឹងយើងសួរថាតើ governance យើងកម្រិតណាហើយបើ governance កម្រិតហ្នឹងលទ្ធផល2025ហ្នឹងយ៉ាងម៉េចដែរវាអាស្រ័យទៅលើការគ្រប់គ្រងការអនុវត្តគម្រោងដែលដាក់ចេញដោយរដ្ឋាភិបាលនិងការអនុវត្តគម្រោងរបស់ស្ថាប័នដែលពាក់ព័ន្ធមាន private sector របាយការណ៍សន្ទុះភាពស្រីឃ្លានសកលឆ្នាំ2015ដែលចេញផ្សាយនៅខែតុលាបង្ហាញថាប្រទេសកម្ពុជាទទួលបានពិន្ទុ 22.6 ដែលត្រូវនឹងចំណាត់ថ្នាក់លេខ60ក្នុងចំណោមប្រទេសទាំងអស់117ពិន្ទុនេះបង្ហាញថាកម្ពុជាបានកាត់បន្ថយភាពស្រីឃ្លានប្រមាណ 50% ចាប់តាំងពីឆ្នាំ2000មកតែទោះជាយ៉ាងណាចំណាត់ថ្នាក់នេះមានន័យថាស្ថានភាពស្រីឃ្លានរបស់កម្ពុជាស្ថិតនៅក្នុងកម្រិតធ្ងន់ធ្ងរនៅឡើយទោះជាយ៉ាងណានៅក្នុងសន្និសីទអបអរសាទរសមិទ្ធផល5ឆ្នាំកម្មវិធីសន្តិសុខស្បៀងសម្រាប់អនាគតឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាអះអាងថាសហរដ្ឋអាមេរិកអាចនឹងបង្កើនថវិកាលើសពី55លានដុល្លារសម្រាប់គម្រោងស្តីពីសន្តិសុខស្បៀងសម្រាប់អនាគតរយៈពេល5ឆ្នាំនៅកម្ពុជាផងដែរខ្ញុំអ៊ំរៀងសីទូរទស្សន៍អាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញបលូននៃជាទីមេត្រីព្រះមហាក្សត្របានបញ្ជូនលិខិតពីគណៈបក្សសង្គ្រោះជាតិទៅនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីពិនិត្យលិខិតបញ្ជាក់ថាជូនសម្តេចអគ្គមហាសេនាបតីដែលជួហ៊ុនសែននាយករដ្ឋមន្ត្រីសម្តេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតនិងស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតខ្ញុំបានទទួលលិខិតរបស់តំណាងរាជគណៈបក្សសង្គ្រោះជាតិចុះថ្ងៃទី30ខែឧសភាឆ្នាំ2016ព្រមទាំងឯកសារញត្តិរបស់ប្រជាពលរដ្ឋដែលមានស្នាមមេដៃប្រមាណជាង 170,000 នាក់ដែលបានទូស្នើសុំព្រះរាជអន្តរាគមពីខ្ញុំខ្ញុំសូមផ្ញើលិខិតនេះជូនសម្តេចអគ្គសេនាមហាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីពិនិត្យសូមសម្តេចអគ្គមហាសេនាបតីតេជោទទួលនៅសេចក្តីគោរពរាប់អានដ៏ខ្ពង់ខ្ពស់បំផុតនិងស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតពីខ្ញុំបាទលោកនាយកទីមេត្រីអភិបាលខេត្តព្រះសីហនុក៏ប្រជុំមន្ត្រីជំនាញពិភាក្សាការងារគ្រប់គ្រងកាកសំណល់នៅតាមឆ្នេរនឹងការលួចបង្ហូរទឹកស្អុយចូលសមុទ្ររបស់ប្រតិបត្តិករទេសចរឬអាជីវករដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតឲ្យបានត្រឹមត្រូវកាលពីពេលថ្មីៗនេះមានភ្លៀងនិងខ្យល់បោកបក់ខ្លាំងហើយនាំឲ្យសម្រាមរសាត់អណ្ដែតនៅតាមឆ្នេរខេត្តព្រះសីហនុនាំឲ្យប៉ះពាល់ដល់សុខភាពបរិស្ថានឆ្នេរនិងប៉ះពាល់ដល់អារម្មណ៍ភ្ញៀវទេសចរពីខេត្តព្រះសីហនុលោកដានអយុធ្យារាយការណ៍អភិបាលខេត្តព្រះសីហនុលោកយុនមានបានកោះប្រជុំមន្ត្រីជំនាញកាលពីព្រឹកថ្ងៃប្រហោះទី2ខែមិថុនាឲ្យយកចិត្តទុកដាក់ការងារសម្អាតបរិស្ថានឆ្នេរសមុទ្រទ្វេដងជាពិសេសត្រូវគ្រប់គ្រងការសំណល់និងការបង្ហូរទឹកស្អុយចូលសមុទ្រដែលប្រតិបត្តិការទេសចរខ្លះលួចបង្ហូរចូលសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតជាមុនវិធានការបន្ទាន់នេះកើតមានស្របពេលមានមតិរិះគន់ពីសាធារណជននៅតាមបណ្ដាញសង្គម Facebook ថានៅក្នុងខេត្តទេសចរមួយនេះមានម្ចាស់ភោជនីយដ្ឋានម្ចាស់សណ្ឋាគារម្ចាស់ផ្ទះសំណាក់និងកាស៊ីណូជាដើមបានបន្តលួចបង្ហូរកាកសំណល់ពិសេសទឹកស្អុយចូលសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតបន្តកើតមានអនាធិបតេយ្យជាងនេះម្ចាស់ទីតាំងទាំងនោះអាងខ្នងបង្អែកជាមន្ត្រីមានអំណាចក្នុងជួររដ្ឋាភិបាលដោយមិនខ្វល់និងមិនបានសហការទៅតាមការណែនាំរបស់អាជ្ញាធរជំនាញដោយអនុវត្តនៅឡើយទេជំនួបដោយមានការចូលរួមពីអភិបាលក្រុងព្រះសីហនុលោកអ៊ីសុកលេងប្រធានមន្ត្រីបរិស្ថានលោកសមុទ្រសុធិរិទ្ធនិងមន្ត្រីជំនាញក្រមអាវាតខេត្តជាច្រើនស្ថាប័នទៀតអភិបាលខេត្តព្រះសីហនុលោកយុនមានបានស្នើដល់មន្ត្រីជំនាញនៅតាមស្ថាប័ននីមួយៗត្រូវសហការគ្នាគ្រប់គ្រងសម្រាមនិងសម្អាតបរិស្ថានឆ្នេរសមុទ្រឲ្យបានជាប្រចាំដើម្បីកំណើនភ្ញៀវទេសចរនាថ្ងៃអនាគតតែ
ទាក់ទិនបញ្ហានេះប្រធានមន្ត្រីបរដ្ឋឋានខេត្តព្រះសីហនុលោកសមុទ្រសុធារិទ្ធអំពាវនាវដល់ប្រជាពលរដ្ឋពិសេសម្ចាស់ផ្ទះសំណាក់សន្តាគារឬកាស៊ីណូនៅភោជនីយដ្ឋានជាដើមដែលមានទីតាំងនៅជាប់សមុទ្រត្រូវចូលរួមសហការសម្អាតបរដ្ឋឋានឆ្នេរជាមួយអាជ្ញាធរឲ្យបានត្រឹមត្រូវមុននឹងយើងអនុវត្តវិធានការច្បាប់នោះយើងទី1យើងធ្វើការអប់រំគាត់យើងធ្វើការបង្ហាញនៅបច្ចេកវិទ្យាដែលតម្រូវឲ្យគាត់ដាក់ហើយបើធ្វើឲ្យគាត់នៅតែមិនគេថាចូលរួមសហការទៀតអញ្ចឹងមន្ត្រីជំនាញនឹងស្នើសុំទៅអាជ្ញាធរដើម្បីមានវិធានការយើងអាចទី1គឺថាតាមរយៈហ្នឹងគឺឯដាមអាបាខៃលោកតៃតែមានម្ចាស់ហើយគឺយើងអាចផ្អាកអាជីវកម្មគាត់ពីបដអសនសិនឬក៏យើងពិន័យជាប្រាក់នៅអន្តរការណាច្បាប់អន្តរការនេះយើងពិន័យគាត់តែម្ដងដើម្បីឲ្យគាត់មានទីចាល់ហើយក៏គាត់ចូលរួមសហការជាមួយយើងរាល់ថ្ងៃនេះគេសង្កេតឃើញថាសកម្មភាពបង្ហូរទឹកស្អុយឬទឹកកខ្វក់ចូលសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតចូលទៅសមុទ្របានបន្តកើតមានដូចជានៅតាមឆ្នេរអូឈើទាលឆ្នេរឯករាជ្យឆ្នេរហាវ៉ៃឆ្នេរលំហែកាយនិងឆ្នេរខ្លះទៀតមានទីតាំងនៅទល់មុខសាលាខេត្តព្រះសីហនុជាដើមមន្ត្រីសម្របសម្រួលអង្គការលីកាដូខេត្តព្រះសីហនុលោកប៊ុនរិទ្ធសង្កេតឃើញថាការសំណល់សំរាមនិងទឹកស្អុយកខ្វក់ត្រូវបានម្ចាស់សន្តាគារកាស៊ីណូផ្ទះសំណាក់និងអាហារដ្ឋានភៀកច្រើនដែលមានទីតាំងនៅជាប់មាត់សមុទ្រលួចបង្ហូរចូលសមុទ្រយ៉ាងអនាធិបតេយ្យដោយមិនបានអនុវត្តតាមការណែនាំរបស់អាជ្ញាធរខេត្តនេះទេត្រង់ចំណុចនេះលោកប៊ុនរិទ្ធទទូចដល់អាជ្ញាធរស្ថាប័នពាក់ព័ន្ធត្រូវមានវិធានការតាមផ្លូវច្បាប់ទៅលើម្ចាស់ទីតាំងទាំងឡាយណាដែលបន្តបង្ហូរកាកសំណល់និងទឹកស្អុយចូលសមុទ្រឲ្យបានធ្ងន់ធ្ងរដើម្បីជាការព្រមានយើងឃើញនៅទីនេះមានធំក្លិនស្អុយខ្លាំងគឺទឹកស្អុយកំពុងតែហូរមកស្អុយខ្លាំងមែនទែនហើយយើងឃើញថាសំណង់រឹងមាំនៅទីនេះគួរតែមុននឹងបង្ហូរទឹកស្អុយចូលក្នុងសមុទ្រគួរតែគាត់រៀបចំអាងចម្រោះឲ្យបានស្អាតបាទហើយនៅគួររៀបចំធ្វើយ៉ាងម៉េចឲ្យបានឃ្លាតពីឆ្នេរខ្សាច់យើងឲ្យបាន50ម៉ែត្របាទតួងការងារថែរក្សាបរិស្ថាននេះដែរអាជ្ញាធរជំនាញខេត្តព្រះសីហនុអះអាងថាបានត្រៀមផាពីនៃអ្នកបោះចោលកាកសំណល់រឹងរាវគ្មានសណ្ដាប់ធ្នាប់នៅតាមផ្លូវសាធារណៈនៅតាមអូរនឹងការបង្ហូរទឹកស្អុយចូលសមុទ្រឲ្យបានធ្ងន់ធ្ងរនាថ្ងៃអនាគតប្រសិនបើប្រតិបត្តិការទេសចរឬប្រជាពលរដ្ឋទាំងនោះនៅបន្តបោះចោលសម្រាមអនាធិបតេយ្យឬបន្តបង្ហូរទឹកស្អុយចេញពីទីតាំងធ្វើអាជីវកម្មរបស់ខ្លួនចូលទៅក្នុងសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតជាមុនបន្តកើតមានទៀតនោះខ្ញុំដែរនាយកជាទូរទស្សន៍អាស៊ីសេរីខេត្តព្រះសីហនុបាឡូណានិងជាទីមេត្រីប៉ូលីសឃុំកក់ស្របកែវខរតនគិរីហាមមិនឲ្យក្រុមអ្នកកាន់សាសនាគ្រឹះជួបជុំគ្នាចែកចាយធម៌តាមទម្លាប់ដែលធ្លាប់ធ្វើកន្លងមកនោះទេមន្ត្រីប៉ូលីសទៀមទាឲ្យអ្នកកាន់សាសនាគ្រឹះទាំងនោះសុំលិខិតអនុញ្ញាតពីអាជ្ញាធរមូលដ្ឋានពីថ្នាក់ភូមិដល់ថ្នាក់ស្រុកទើបមានសិទ្ធិជួបជុំគ្នានេះបានក្រុមអ្នកកាន់សាសនាគ្រឹះជាង50នាក់មកពីស្រុកចំនួន3ក្នុងខេត្តរតនគិរីបានបញ្ឈប់ការជួបជុំរបស់ខ្លួនភ្លាមបន្ទាប់ពីប៉ូលីសឃុំកក់ស្របកែវទៀមទាឲ្យពួកគេបង្ហាញលិខិតសុំការអនុញ្ញាតពីអាជ្ញាធរមូលដ្ឋានអាចារ្យប្រដៅសាសនាគ្រឹះលោកខ្លានខ្លាងចាត់ទុកបំរាមរបស់ប៉ូលីសថាជាការរំលោភទៅលើរដ្ឋធម្មនុញ្ញស្ដីពីសិទ្ធិក្នុងជំនឿសាសនាលោកក៏សម្គាល់ថាសហគមន៍គ្រឹះសាសនាបានធ្វើពិធីនេះតាំងពីឆ្នាំ2004រហូតមកទល់សប្ដាហ៍ថ្ងៃនេះលោកបន្តថាតំណាងអ្នកកាន់សាសនាគ្រឹះនៅភូមិសាលាតូចបានជួនដំណឹងប្រធានភូមិរួចហើយហេតុដូច្នេះការតម្រូវឲ្យសុំច្បាប់របស់សមាជិកគឺជាការរំលោភច្បាប់បាឡូណានិងជាទីមេត្រីកម្ពុជានិងវៀតណាមបានបញ្ជាក់ចំហជាថ្មីទៀតថាប្រទេសទាំងពីរនេះនឹងរឹតចំណងមិត្តភាពឲ្យកាន់ដៃគ្នាកាន់តែរឹងមាំថែមទៀតទៅថ្ងៃខាងមុខនាយកតការឡៃរបស់លោកហេងសំរិនគឺលោកកែវពិសិដ្ឋបញ្ជាក់ថារដ្ឋាភិបាលនៃប្រទេសទាំងពីរសន្យាថានឹងរក្សាចំណងតាក់ទងឲ្យបានគង់វង្សហើយសម្ព័ន្ធភាពនេះនឹងបន្តជ្រោមជ្រែងឲ្យមានភាពត្រចះត្រចង់និងកាន់ដៃគ្នាគៀកគ្នាបន្ថែមទៀតសម្រាប់បរិបទនយោបាយរបស់ប្រទេសទាំងពីរទៅថ្ងៃអនាគត
លោកកែវពិសិដ្ឋបដិសេធការបំពេញទស្សនកិច្ចលើកនេះរបស់ប្រតិភូវៀតណាមគឺពុំមែនគប់ជួននឹងកម្ពុជាកំពុងមានភាពតានតឹងផ្នែកនយោបាយណាមួយនោះឡើយម្យ៉ាងវិញទៀតកិច្ចសន្ទនានេះក៏បានពុំបានផ្ដោតទៅលើទស្សនវិជ្ជានយោបាយក្រៅពីរឿងវៀតណាមស្នើឲ្យរដ្ឋាភិបាលពិនិត្យនឹងការពៀអ្នកវិនិយោគទុនវៀតណាមស្របច្បាប់នៅកម្ពុជាបណ្ឌិតវិទ្យាសាស្ត្រនយោបាយលោករស់រាវុធរិះគន់ថាកម្ពុជាមិនដែលទទួលបានផលចំណេញអ្វីឡើយពីទំនាក់ទំនងជាមួយប្រទេសវៀតណាមនោះទេបាទព័ត៌មានដាច់ដោយឡែកមួយទៀតវិញពលរដ្ឋមានទំនាស់ដីធ្លីជាមួយអ្នកមានទ្រព្យធននៅស្រុកថ្មគោខេត្តបាត់ដំបងមួយគ្រួសារចាប់ប្រកាន់សមត្ថកិច្ចមូលដ្ឋានថាមិនដោះស្រាយបណ្ដឹងដើម្បីជួយរារាំងភាគីចុងបណ្ដឹងឲ្យបញ្ឈប់ជួមដីមានទំនាស់នោះទេប៉ុន្តែប៉ូលីសបញ្ជាក់ថាករណីនេះសមត្ថកិច្ចពុំមានសិទ្ធិទៅហាមឃាត់ភាគីម្ខាងទៀតបានឡើយសូមទស្សនាសេចក្តីរាយការណ៍របស់លោកហ៊ុំចម្រើនពលរដ្ឋដើមបណ្ដឹងបាននាំគ្នា3នាក់ប្តីប្រពន្ធនិងកូនចុះទៅហាមឃាត់ត្រាក់ទ័រភ្ជួរដីដល់ទីកន្លែងដីទំនាស់ដោយខ្លួនឯងនៅភូមិពពៀលខែខុំអូតាគីស្រុកថ្មគោលខេត្តបាត់ដំបងប៉ុន្តែពុំទទួលបានលទ្ធផលទេពលរដ្ឋដើមបណ្ដឹងរស់នៅភូមិកកគោឃុំជ្រៃស្រុកថ្មគោលលោកហ៊ានលីហៅថ្លែងថារឿងក្តីនេះកំពុងដំណើរការក្តីមិនទាន់ចប់សពគ្រប់នៅឡើយទេលោកអះអាងថានាយកនគរបាលរដ្ឋបាលខុំអូតាគីបានចាត់វិធានការតាមពាក្យបណ្ដឹងរបស់លោកដើម្បីហាមឃាត់ភាគីទំនាស់ឲ្យបញ្ឈប់ភ្ជួរដីទំនាស់នោះទេពេលខ្ញុំដែលទៅហៅគាត់ឲ្យមកដល់កន្លែងក៏បានមកទេគាត់ថាហៅខ្ញុំទៅជួបម៉ោង2តែអានឹងអនុភមតែមេប៉ោះក៏ថាគាត់ជួយរួយទេគាត់និយាយអញ្ចឹងហើយក៏បានមកទេគាត់ធ្វើមិនចាញ់ទេគាត់និយាយអញ្ចឹងហើយខ្ញុំក៏វិលមកវិញមកឆ្លើយតបនឹងបញ្ហានេះនាយប៉ោះនគរបាលរដ្ឋបាលឃុំអូតាគីលោកអ៊ុយរិទ្ធីមានប្រសាសន៍ថាមូលហេតុដែលលោកមិនបានចុះទៅហាមឃាត់ភាគីម្ខាងទៀតភ្ជួរដីទំនាស់ដោយសារដើមបណ្ដឹងពុំមានឯកសារបញ្ជាក់ច្បាស់លាស់ថាជាដីកម្មសិទ្ធិរបស់ខ្លួនពលរដ្ឋអះអាងថាដីទំនាស់ជាង5ហិកតាជាកម្មសិទ្ធិរបស់ខ្លួនមានឯកសារបញ្ជាក់ត្រឹមត្រូវប៉ុន្តែលោកថានៅឆ្នាំ2006លោកបានយកដីនោះទៅបញ្ចាំឲ្យម្ចាស់រោងម៉ាស៊ីនកិនស្រូវឈ្មោះភូហុងហ៊ីចំនួន 30,000 បាតឬស្មើប្រមាណ3លានរៀលកាលពីសម័យនោះក្រោយមកទៀតនៅឆ្នាំ2008ទឹកប្រាក់ទាំងការទាំងដើមឡើងដល់ 90,000 បាតឬប្រមាណ9លានរៀលនៅឆ្នាំ2008ដដែលលោកបានសុំប្រគល់ប្រាក់គ្រប់ចំនួនយកដីមកវិញតែភាគីចុងបណ្ដឹងមិនព្រមហើយក៏បានប្តឹងផ្ដាល់គ្នាទៅតុលាការតែម្ដងលោកអះអាងថាអំឡុងពេលប្តឹងផ្ដាល់គ្នានៅតុលាការនៅឆ្នាំ2008លោកបានដាប់ដុះនៅលើដីទំនាស់រហូតមកតាក់ទងនឹងបញ្ហានេះកូនប្រុសចុងបណ្ដឹងគឺលោកភូហុងដាអះអាងថាដីនេះតុលាការកំពូលបានសម្រេចឲ្យលោកឈ្នះក្តីនៅដើមឆ្នាំ2016ប៉ុន្តែលោកបញ្ជាក់ថាភាគីដើមបណ្ដឹងរឿងរុះមិនព្រមឲ្យលោកចូលអាស្រ័យផលនៅលើដីទំនាស់ឡើយមន្ត្រីស៊ើបអង្កេតអង្គការលីកាដូខេត្តបាត់ដំបងលោកហេងសៃហុងមានប្រសាសន៍ថាប្រសិនបើរឿងទំនាស់នេះភាគីដើមបណ្ដឹងបន្តក្តីទៅសាលាឧទ្ធរណ៍ហើយតុលាការមិនទាន់ចេញសារក្រមស្ថាពរឲ្យភាគីណាឈ្នះក្តីនៅឡើយគឺដើមបណ្ដឹងនៅតែមានសិទ្ធិដាំដុះនៅលើដីនោះបន្តទៀតលោកបញ្ជាក់ថាករណីសមត្ថកិច្ចមិនចាត់វិធានការទប់ស្កាត់តាមពាក្យបណ្ដឹងរបស់ពលរដ្ឋគឺជារឿងខុសច្បាប់ដោយមិនបំពេញភារកិច្ចជូនពលរដ្ឋខ្ញុំបាទហុំចម្រើនទូរទស្សន៍អាស៊ីសេរីពីខេត្តបាត់ដំបង
បាទលោកនាងកញ្ញាទៅបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍នៅវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា Thank you.